ខែ6 ថ្ងៃទី7កូនចាប់កញ្ញាអូកូនម៉ាក់តែផ្ដល់កំណត់ឲ្យកូនឡើងឆើតពេលនេះកូនគិតវែងឆ្ងាយហើយឡើងឆ្លាតខ្ញុំខំធ្វើហើយក៏ខ្ញុំនេះខំសង្វាតរីករាយថ្ងៃកំណើតខ្លួនឯងជាឲ្យផុតពីទុកចំបែងជីវិតនេះមានដូចជាផ្សែងវារੂដូចជាសត្វខ្លែងពេលនេះខ្ញុំដើរម្នាក់ឯងតាំងខ្លួនឈរមាំដូចជាកំផែងសំលេងទូរស័ព្ទអ្នកម្ដាយខលមកកូនហើយកូនមកផ្ទះវិញខ្ញុំតាំងចិត្តហើយថាបើមិនឈ្នះខ្ញុំមិនត្រឡប់វិញឡើយពេលនេះកូនធំនឹងក្តីកូនយល់នៃច្បាស់កូនយល់នៃហើយពាក្យពេចន៍អ្នកម្ដាយនៅក្នុងចិត្តកូននឹងចាំនៅកូនដល់ត្រើយពេលវេលាកូនឡងផុតជាច្រើនឆ្នាំហើយតែរូបខ្ញុំមិនអាចសងគុណលោកឡើយ